53បាទអធិស្ឋានគូទី53បាទគូទី53បាទមើលទៅឃើញថាខ្សែទឹកខាងក្រៅគូទី53នេះគឺពេជ្រកែវមនីសែនជ័យបារមីកោះសំរោងមកពីខាងខេត្តកំពង់ចាមមានឯកសណ្ឋានពណ៌បៃតងឯខ្សែទឹកខាងក្នុងពេជ្រមានជ័យមហាធិបតីខេត្តកដាលបាទខេត្តកដាលនិងកំពង់ចាមលេងគ្នាក៏ប៉ុន្តែពេលនេះឃើញតែខ្សែទឹកខាងក្រៅគឺពេជ្រកែវមនីសែនជ័យបារមីកោះសំរោងលឿនណាបាទកំពុងតែថែមលបឿនដើម្បីយកជ័យជំនះអូពេជ្រដូចគ្នាបាទពេជ្រដូចគ្នាទេតែពេជ្រខេត្តកដាលនិងពេជ្រខេត្តកំពង់ចាមនៅពេលនេះឃើញថាពេជ្រខេត្តកំពង់ចាមគឺពេជ្រកែវមនីសែនជ័យបារមីកោះសំរោងបាទនឹងកំពុងតែមកដល់ខ្សែព្រាត់មុនគូប្រកួតគឺពេជ្រមានជ័យមហាដេជះខេត្តកណ្ដាលគូទី53បាទគូទី50 54